Subscribe ចាលោកនានជាទីមេត្រីតកតងនឹងករណីមេបពប្រឆាំងវិញមេធាវីម្នាក់នៅក្នុងចំណោមមេធាវីជាច្រើនអ្នកទៀតរបស់លោកកឹមសុខាជំរុញឲ្យមានដំណោះស្រាយនយោបាយឡើងវិញទើបសំណុំរឿងលោកកឹមសុខាអាចដោះស្រាយបានចាអ្នកវិភាគស្វាគមន៍ការលើកឡើងនេះក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចោតប្រកាន់ថារឿងលោកកឹមសុខាគឺជារឿងក្បត់ជាតិហើយថាមិនអាចដោះស្រាយតាមផ្លូវនយោបាយបានឡើយ ចាន់លោកទីនសាក្រយារីកាព័ត៌មាននេះមតិភិជ្ជរានៅតែយល់ថាសំណុំរឿងលោកកឹមសុខាត្រូវតែដោះស្រាយតាមច្រកនយោបាយមិនមែនតាមផ្លូវតុលាការនោះទេមេធាវីម្នាក់ក្នុងចំណោមមេធាវីការពារក្តីលោកកឹមសុខាដតីទៀតគឺលោកផែងហេងយកស្របថានេះជាពេលវេលាដែលអ្នកនយោបាយត្រូវអង្គុយនិយាយគ្នាដោះស្រាយបញ្ហាជាមួយគ្នាដើម្បីផ្សះផ្សាជាតិនិងធានានៅការគោរពរដ្ឋធម្មនុញ្ញលោកថានេះមិនមែនជាពេលវេលាសាច់ទឹកដាក់គ្នា រួចរញអើអ្នកច្បាប់ដោះស្រាយនោះទេលោកមេធាវីលើកឡើងទៀតថាលោកបានជួបមនុស្សស្ទើរតែគ្រប់ចម្ពោះដូចជាអ្នកច្បាប់អ្នកសារព័ត៌មានអ្នកស្រាវជ្រាវការអាជីវករតូចធំនិងជនបរទេសផងពួកគេសុទ្ធតែយល់ថាសំណុំរឿងលោកកឹមសុខាត្រូវតែមានចំណែកអ្នកនយោបាយដោះស្រាយដែរលោកមេធាវីផែងហេងលើកឡើងដូច្នេះនៅតាមបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី10ខែកុម្ភៈលោកមេធាវីរូបនេះបានថែមថាការដោះស្រាយបញ្ហាជាការលើកមុខមាត់គ្នាទៅវិញទៅមក នឹងកុំអោយបរទេសមើលងាយខ្មែរតទៅទៀតទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុននៅតែលើកឡើងថាករណីលោកកឹមសុខាមិនមែនជារឿងនយោបាយនោះទេដូច្នេះគ្មានការដោះស្រាយតាមផ្លូវនយោបាយឡើយលោកបានរំលឹកទៅលោកមេធាវីកឹមសុខាថាត្រូវតែការពារក្តីលោកកឹមសុខានៅតុលាការមេធាវីត្រូវមានវិជ្ជាជីវៈច្បាស់ បាទមេធាវីយកឲ្យផងយោបាយគឺមេធាវីទៅអីមិនឃើញអ្នកយោបាយមកតើហើយមួយទៀតបណ្ដឹងកូនក្តីចោទប្រកាន់ទៅកូនក្តីរបស់ខ្លួនរឿងរំលោភអធិបតេយ្យភាពកម្ពុជាដែលពាក់កោតហៅថាវត្តជាតិអញ្ចឹងដែរវាថាពាក់ព័ន្ធដែលយើងទៅពឹងពាក់បរទេសហ្នឹងដូច្នេះរឿងតែប៉ុណ្្នឹងទេអត់មានរឿងអីទៅដោះស្រាយទេមានតែរឿងមេធាវីត្រូវការពារក្តីនៅឯតុលាការ ទោះបីជាបែបនេះក្តីប្រធានក្រុមរក្សាខ្លមមើលកម្ពុជានៅប្រទេសណូវេលោកម៉ែនណាតស្វាគមន៍ចំពោះការលើកឡើងបែបនេះរបស់លោកមេធាវីកឹមសុខាលោកបានថែមថាជំហានបន្ទាប់លោកកឹមសុខាផ្ទាល់គួរតែចេញមុខបោះដៃទៅលោកហ៊ុនសែនក្នុងការចរចារដ្ឋមន្ត្រីបញ្ហាជាតិនេះលោកយល់ថាដើម្បីជំរុញឲ្យលោកហ៊ុនសែនយល់ព្រមចរចាលោកកឹមសុខាគួរធ្វើនយោបាយការទូតរបៀបថ្មីក្រៅពីពឹងសហគមន៍អន្តរជាតិលោកសេរីគឺលោកកឹមសុខាក៏មិនត
bài ca tu nâng có thuê khúc phiệt ký nâng nê ca nâng dô bài ca tu tầm ớ đồng đồng bây phòng gió tầm mùi cốt cư càng bởi chìa đồng bây thôi dùm ách ai kì chiếp này mùi nê ca chiếp này mùi nê priếp nông xa và nê priếp nông xa tổ can phụ nê ca nâng nai tùm nơ nô bọc lộ hôn xa nâng Để trong nâng bánh hà ní nê khlo mơ lp nai áp hi vót sang cùm lục bật đất sinh xử lý dô thà nông sản phẩm sắp ngày ní cái nắp các năm nay miền chết na ở miền ca cho cha rất nó sai nhiều bài bàn lại pro bờ miền ca nó sai tam bài nhiều bài nút nhưng thứ ở pa po đào pan ca cướp cầm nay nhưng tây ở nay là bắc bạn này bản thân bên này tiệt lục bản thân sinh ra đi bị chẹt thả bản thân bị bàn cái tại bị bàn hai chiếc bản thân bị bàn trời bàn chơi cho cha ở miền nó sai nhiều bài pro sa không ăn trái chiếc bản đã tận là cam lời cam bị chia chia bản đa mà đại hái hay ai nhưng miền tận là cam bản thân tiệt ក៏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 
ឲ្យដោះលែងលោកកឹមសុខាព្រមទាំងទម្លាក់ចោលការចោទប្រកាន់នេះ
នៅរយៈពេលចុងក្រោយនេះអង្គទូតលោកសេរីប្រចាំនៅកម្ពុជាបន្តជួបលោកកឹមសុខាហើយក្រោយពីបានជួបលោកកឹមសុខាពួកគេក៏បានទៅជួបភាគីរដ្ឋាភិបាលលោកហ៊ុនសែនដែរដូចជារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពនិងរដ្ឋមន្ត្រីក្រសួងការបរទេសជាដើមក្នុងនោះអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy បានលើកឡើងថាសហរដ្ឋអាមេរិកចង់ឃើញលោកកឹមសុខាទទួលបានសិទ្ធិធ្វើនយោបាយហើយប្រជាពលរដ្ឋខ្មែរអាចចូលរួមនៅក្នុងដំណើរការនយោបាយបានដោយដើមឡើងវិញខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចាលោកអ្នកស្ដាប់ជទីមេត្រីប្រពន្ធប្រធានគណៈបកផ្នែកឆ្នះលោកសួងសភ័នសោកស្ដាយដែលតឡាការផ្ដន្ទាទោសនឹងបង្កប់ឲ្យប្តីរបស់លោកស្រីផ្ដល់សំណងដល់ទៅកន្លះលានដុល្លារអាមេរិកទៅគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាចាអ្នកខ្លុំមើលព្រំដែនចាត់ទុកការផ្ដន្ទាទោសមេដឹកនាំបកនយោបាយធ្ងន់ធ្ងរបែបនេះគឺជាការកាច់បំបាក់ទស្សនៈជាតិនិយមយ៉ាងអយុត្តិធម៌ជាប្រធានទីក្រុង Washington លោកមានរដ្ឋរាជការព័ត៌មាននេះប្រពន្ធប្រធានគណៈបកផ្នែកឆ្នះលោកសួងសុភ័ណ្ឌគឺលោកស្រីហងផាវីប្រាប់អាស៊ីសេរីនៅថ្ងៃទី12កុម្ភៈថាគ្រួសារលោកស្រីពុំមានលទ្ធភាពផ្ដល់សំណង $500,000អាមេរិកជូនទៅគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាដែលមានលោកវ៉ាកំហុងជាប្រធាននោះទេលោកស្រីចាត់ទុកសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញថាគឺជារឿងអយុត្តិធម៌និងធ្វើបាបគ្រួសារលោកស្រីព្រោះប្តីរបស់លោកស្រីមិនបានប្រព្រឹត្តកំហុសដោយការចាត់ប្រកាន់នោះទេទោះបីគាត់ជាអ្នកនយោបាយអ្នកនយោបាយវ័យក្មេងអត់មានបានទៅរកស៊ីអីឲ្យមានប្រាក់វ៉ាន់លៀនដើម្បីទៅសងជំងឺចិត្តអញ្ចឹងទេខ្ញុំអត់មានទេអញ្ចឹងខ្ញុំសូមឲ្យលោកទម្លាក់កទម្លាក់ចោលការចាត់ប្រកាន់នេះទម្លាក់ចោលការផាកពិន័យក៏សងជាជំងឺចិត្តនេះគាត់គាត់អត់មានទៅបានបកកិលាចលឲ្យប្រទេសមានបញ្ហាអីទេសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកុម្ភៈបានកាត់ទោសប្រធានគណៈបកផ្នែកឆ្នះលោកស៊ុងសុភ័ណ្ឌឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំ8ខែនិងបង្គាប់ឲ្យសងជំងឺចិត្តដល់គណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាដែលជាដើមបណ្ដឹងចំនួន2000លានរៀលឬស្មើនឹងប្រមាណ500,000 ដុល្លារអាមេរិកក្រុមបត់ញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមអាស៊ីសេរីបានព្យាយាមសុំការបកស្រាយរឿងនេះពីប្រធានគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាលោកវ៉ាកំហុងក៏ប៉ុន្តែទូរស័ព្ទហៅចូលច្រើនដងគ្មានអ្នកលើកនៅថ្ងៃទី12ខែកុម្ភៈប៉ុន្តែអនុប្រធានគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាអ្នកស្រីកុយពិសីបានប្រាប់អ្នកកាសែតក្នុងស្រុកថាអ្នកស្រីមិនធ្វើអត្ថាធិប្បាយជុំវិញសេចក្តីសម្រេចរបស់តុលាការនៅក្នុងសំណុំរឿងនេះទេដោយស្ថាប័នជំនាញមួយនេះផ្ដោតតែលើការងារបម្រើជាតិទោះយ៉ាងណាមុនពេលចាប់ខ្លួនលោករងឈុននិងលោកស៊ុងសុភ័ណ្ឌលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងសារព្រមានជាសាធារណៈថានឹងចាប់ខ្លួននរណាដែលហ៊ានចេញមុខនិយាយរិះគន់រដ្ឋាភិបាលនៅក្នុងរឿងបញ្ហាព្រំដែនលោកថាកុំយករឿងព្រំដែនទៅនិយាយញុះញង់ព្រោះអាចកើតសង្គ្រាមជាមួយនឹងប្រទេសជិតខាងមន្ត្រីសង្គមស៊ីវិលចាត់ទុកសេចក្តីសម្រេចរបស់តុលាការបែបនេះថាគឺជាការធ្វើឡើងតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលកំពុងរស់នៅក្នុងប្រទេសណូវេលោកម៉ែនណាតជំរុញឲ្យរដ្ឋាភិបាលបញ្ឈប់ការយកបញ្ហាបូរណភាពទឹកដីដើម្បីគម្រាមកំហែងនិងចាប់ចងក្រុមអ្នករិះគន់សាលក្រមរបស់តុលាការកម្ពុជាទីក្រុងភ្នំពេញនេះគឺជាការសម្រេចចិត្តមួយដ៏វង្វេងវង្វាន់ចំពោះស្មារតីជាតិគឺជាការបង្ក្រាបនៅទស្សនៈជាតិនិយមរបស់ប្រជាពលរដ្ឋយើងពៀវនៅឲ្យតុលាការទម្លាក់ចោលការកៃសម្រេចចិត្តឲ្យសាររើបញ្ហានឹងឡើងវិញធ្វើការកាត់ក្តីផ្ដល់យុត្តិធម៌ឲ្យលោកគួងសុភ័ណ្ឌនិងលោករងសុនព្រមទាំងយុវជនទាំងអស់សំណុំរឿងតាក់ទងនឹងបញ្ហាព្រំដែនរវាងកម្ពុជានិងវៀតណាមនេះអាញាធោបានចាប់ខ្លួនប្រធានសហភាពសហជីពកម្ពុជានិងជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2020បន្ទាប់មកបានចាប់ខ្លួនប្រធានគណៈបកផ្នែកឆ្នះលោកស៊ុងសុភ័ណ្ឌចាប់តាំងពីដើមឆ្នាំ2020មកដល់ថ្ងៃទី10ខែកុម្ភៈឆ្នាំនេះអាញាធោបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមព្រះសង្ឃខ្មែរថាវរៈសកម្មជនបរិស្ថាននិងក្រុមយុវជនសរុបជិត70នាក់ដាក់ពន្ធនាគារតុលាការបានចោទប្រកាន់ពួកគេពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមក្រមប្រទេសនិយមប្រជាធិបតេយ្យសង្គមស៊ីវិលជាតិអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហជីវជាតិបានស្នើយ៉ាងទទូចឲ្យរបបលោកហ៊ុនសែនដោះលែងអ្នកទោសមនសិការទាំងនេះហើយងាកមកគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញព
្រោះមានតែធ្វើបែបនេះទេទើបកម្ពុជាអាចជៀសផុតពីទណ្ឌកម្មរបស់សហគមន៍អន្តរជាតិខ្ញុំបាទមានរិទ្ធអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ជាយុវជនគណៈបកសង្គ្រោះជាតិម្នាក់ដែលធ្លាប់ប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីរឿងធ្វើឲ្យបាត់កោះត្រល់ទៅវៀតណាមនោះកំពុងតែបន្តធ្វើសកម្មភាពនយោបាយពីក្រៅប្រទេសដើម្បីប្រឆាំងនឹងរបបក្រុងភ្នំពេញតើយុវជននោះជានរណាដែលហ៊ានតតាំងជាមួយនឹងមេដឹកនាំផ្ដាច់ការនៅកម្ពុជាចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះដែលយើងនឹងផ្សាយជូននាពេលបន្តិចនេះចាសសូមអរគុណលោកអ្នកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលសហជីពនិងបណ្ដាញយុវជនមួយចំនួនបានជួបជុំគ្នានៅមុខស្ថានទូតមីយ៉ាន់ម៉ាឬភូមានៅរាជធានីភ្នំពេញកាលពីថ្ងៃទី12ខែកុម្ភៈម្សិលមិញគោលបំណងគឺដើម្បីដាក់ញត្តិប្រឆាំងរដ្ឋប្រហារយោធាហើយនិងគាំទ្រដល់ប្រទេសមីយ៉ាន់ម៉ាឬភូមាទាំងអស់ដែលកំពុងទាមទារសេរីភាពនិងប្រជាធិបតេយ្យជា ಮಂತ್ರಿ រដ្ឋាភិបាលថាសកម្មភាពក្រុមការងារអង្គការសង្គមស៊ីវិលនេះគឺប្រឆាំងពីជំហររបស់រដ្ឋាភិបាលអាស៊ានហើយដែលផ្ទុយពីលក្ខន្តិកៈរបស់សង្គមស៊ីវិលចាលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington ក្រុមអង្គការសង្គមស៊ីវិលកម្ពុជាចំនួន59ធ្វើញត្តិរួមគ្នាទាមទារឲ្យក្រុមមេដឹកនាំរដ្ឋប្រហារយោធាភូមាដោះលែងអ្នកស្រីអង្សានសុជីនិងថ្នាក់ដឹកនាំរដ្ឋាភិបាលស៊ីវិលមួយចំនួនទៀតដែលត្រូវបានចាប់ខ្លួនក្នុងអំពើរដ្ឋប្រហារកាលពីសប្តាហ៍មុនក្រុមសង្គមស៊ីវិលទាំងនេះគាំទ្រដល់ការតស៊ូរបស់ពលរដ្ឋភូមាដើម្បីប្រឆាំងរដ្ឋប្រហារយោធានិងដើម្បីកសាងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនាយកការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសុភីមានប្រសាសន៍ថាក្រុមអង្គការសង្គមស៊ីវិលមិនគ្រប់គ្រងរដ្ឋប្រហារយោធានោះទេប៉ុន្តែនៅឈរខាងប្រជាពលរដ្ឋភូមិដែលកំពុងទាមទារសិទ្ធិសេរីភាពរបស់ពួកគេដើម្បីលំហប្រជាធិបតេយ្យអ្នកស្រីបន្តថារដ្ឋាភិបាលប្រទេសអាស៊ានទាំងអស់គួរតែចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការដណ្ដើមអំណាចដោយប្រដាប់អាវុធបែបនេះដោយមិនត្រូវនៅស្ងៀមក្រោមហេតុផលមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងសមាជិកដទៃនោះទេលើកឡើងនៅបញ្ហាដែលប្រទេសភូមាកំពុងប្រឈមនេះរដ្ឋាភិបាលមិនគួរនៅតែរក្សានៅភាពស្ងៀមស្ងាត់ហើយជ្រើសរើសនៅហេតុផលនៃការមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនោះទេព្រោះថាការអ្វីដែលយើងបានឃើញទឹកភាពបច្ចុប្បន្ននេះគឺជាការបំពានទៅលើធម្មនុញ្ញអាស៊ានកាលពីថ្ងៃទី1កុម្ភៈមេដឹកនាំយោធាភូមាគឺលោកមីនអងឡាំងបានដឹកនាំកងកម្លាំងប្រដាប់អាវុធធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីគណៈបករបស់អ្នកស្រីអង្សានសុជីដែលបានឈ្នះឆ្នោតភ្លុកទឹកភ្លុកដីនៅភូមាកាលពីចុងឆ្នាំ2020មេដឹកនាំស៊ីវិលជាប់ឆ្នោតជាច្រើនរូបរួមមានទាំងអ្នកស្រីអង្សានសុជីផងត្រូវបានចាប់ឃុំខ្លួនផ្ដើមចេញពីអំពើរដ្ឋប្រហារនេះប្រជាពលរដ្ឋភូមាគ្រប់ស្រទាប់វណ្ណៈបានផ្ទុះការតវ៉ាទ្រង់ទ្រាយធំនៅទូទាំងប្រទេសជុំវិញអំពើរដ្ឋប្រហារយោធានៅភូមិនេះប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថារដ្ឋាភិបាលកម្ពុជាមានជំហរមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសសមាជិកអាស៊ានឡើយលោកចោទថាក្រុមអង្គការសង្គមស៊ីវិលកំពុងធ្វើសកម្មភាពប្រឆាំងពីជំហររបស់រដ្ឋាភិបាលពីជំហររបស់អាស៊ាននិងផ្ទុយពីលក្ខន្តិកៈរបស់សង្គមស៊ីវិលយើងមិនមែនជាចក្រមយើងអត់មានសមត្ថកិច្ចវិនិច្ឆ័យទៅលើការងារផ្ទៃក្នុងរបស់ប្រទេសទេយើងនឹងធ្វើតាមរបៀបវិជាជីវៈដែលជាសមាជិករបស់អាស៊ានឆ្លើយតបនឹងធម្មនុញ្ញរបស់អាស៊ានគឺប្រធានរបស់អាស៊ានក៏ហៅជុំគ្នាហើយទៅជែកគ្នាវិចិញ្ចសេចក្តីថ្លែងការណ៍ព្រោះយើងឈរទៅលើ consensus ឬឯកច្ឆ័ន្ទឯកច្ឆ័ន្ទហើយយ៉ាងសោកស្ដាយណាស់ដែលសមាគមឬក៏អង្គការមិនមែនរដ្ឋាភិបាលហ្នឹងគួរតែគោរពនៅវិន័យរបស់អាស៊ានការលើកឡើងបែបនេះរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាត្រូវបានច្រានចោលដោយក្រុមអង្គការសង្គមស៊ីវិលសមាជិកបណ្ដាញយុវជនកម្ពុជា CYN លោកសានម៉ាឡាលើកឡើងថាក្រុមអង្គការសង្គមស៊ីវិលធ្វើញត្តិនិងដាក់ញត្តិនេះទៅស្ថានទូតភូមាគឺដើម្បីបង្ហាញស្មារតីសាមគ្គីភាពជាមួយពលរដ្ឋភូមាលោកថាក្រុមអង្គការសង្គមស៊ីវិលកម្ពុជាស្រឡាញ់លទ្ធិប្រជាធិបតេយ្យនិងនៅជាមួយពលរដ្ឋភូមាក្នុងការតស៊ូទាមទារយកលទ្ធិប្រជាធិបតេយ្យមកវិញ
លោកបញ្ជាក់ថាក្នុងនាមជាពលរដ្ឋអាស៊ានក្រុមអង្គការសង្គមស៊ីវិលកម្ពុជាមានសិទ្ធិពេញលេញក្នុងការធ្វើសកម្មភាពគ្រប់គ្រងដល់ពលរដ្ឋភូមាដែលជាពលរដ្ឋអាស៊ានដូចគ្នាក្រុមណាមួយដើម្បីមានចេតនាអីផ្សេងទេអានេះវាគឺជាឆន្ទៈវាគឺជាស្មារតីរបស់អង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាយើងដែលអាចនិយាយថាយើងមានទំនាក់ទំនងឬក៏មិត្តភាពជាមួយនឹងសង្គមស៊ីវិលនៅប្រទេសមីយ៉ាន់ម៉ាហើយយើងបង្ហាញជំហរនៅក្នុងស្មារតីសាមគ្គីភាពជាមួយគ្នានាយកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសុភីមានប្រសាសន៍ថាធម្មនុញ្ញអាស៊ានបានកំណត់ថាប្រទេសសមាជិកនីមួយៗបដិញ្ញាចិត្តចំពោះនីតិរដ្ឋគោលការណ៍សិទ្ធិមនុស្សនិងអភិបាលកិច្ចល្អដូច្នេះនៅពេលមានរដ្ឋប្រហារបែបនេះអាស៊ានមានកាតព្វកិច្ចត្រួតពិនិត្យនិងត្រូវធានាថាទង្វើបែបនេះមិនត្រូវបានលើកទឹកចិត្តនោះឡើយជាពិសេសអាស៊ានត្រូវតែធ្វើយ៉ាងណាឲ្យមានបរិយាកាសប្រជាធិបតេយ្យជូនប្រជាពលរដ្ឋភូមាវិញខ្ញុំបាទលេងម៉ាលីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាយកទីមេត្រីតកតងនឹងការធ្វើរដ្ឋប្រហាររបស់មេតបមីយ៉ាន់ម៉ានេះក្រុមអ្នកវិភាគប្រៀបធៀបថារដ្ឋប្រហារយោធានេះគឺមានលក្ខណៈស្រដៀងគ្នាទៅនឹងរដ្ឋាភិបាលកម្ពុជាដែលបានចាប់ខ្លួនមេបកប្រឆាំងនិងរំលាយគណបកសង្គ្រោះជាតិជាសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះលោកនាងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសូមអរគុណលោកអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តកោះកុងឯណោះវិញប្រជាពលរដ្ឋមានទំនាស់ដីធ្លីពីភូមិបានដាក់លិខិតស្នើសុំកាន់កាប់ដីរបស់ខ្លួនវិញបន្ទាប់ពីរដ្ឋបាលស្រុកបន្ទុំសាគរបានចេញលិខិតជូនដំណឹងឲ្យប្រជាពលរដ្ឋរស់រើខ្ទមចេញពីដីសម្បត្តិសង្គមកិច្ចនៅតំបន់នោះមន្ត្រីសង្គមស៊ីវិលអះអាងថាអាជ្ញាធរហាក់ឆក់ល្វែងក្នុងការជូនដំណឹងឲ្យប្រជាពលរដ្ឋបានដឹងជាមុនពេលដែលប្រជាពលរដ្ឋបង្កបង្កើនផលដំណាំលើដីនៅតំបន់នោះចា៎នេះគឺជាសេចក្តីរាយការណ៍របស់លោកជាតិចំណានពលរដ្ឋរស់នៅភូមិម្ដងទឹកនិងភូមិជីមៀននៃឃុំម្ដងទឹកស្រុកបទុមសាគរប្រមាណ200គ្រួសារបានផ្តិតស្នាមេដៃដាក់លិខិតស្នើសុំទៅអភិបាលស្រុកបទុមសាគរឲ្យកាត់ដីដែលបានអាស្រ័យផលនឹងរស់នៅជាយូរឆ្នាំមកហើយនោះប្រគល់ឲ្យពលរដ្ឋវិញពលរដ្ឋទាំងនោះបានដាក់លិខិតស្នើសុំកាត់ដីនេះកាលពីថ្ងៃទី10ខែកុម្ភៈមុនមួយថ្ងៃនៃថ្ងៃកំណត់បញ្ចប់ឲ្យរស់រើនោះពលរដ្ឋដែលមានទំនាស់ដីធ្លីនៅភូមិជីមៀលលោកឆេងវ៉ាន់សុយរៀបរាប់ថាពលរដ្ឋបានមករស់នៅក្នុងភូមិនេះនិងបង្កបង្កើនផលនៅទីនោះតាំងពីឆ្នាំ1993មុនពេលដែលអាជ្ញាធរប្រកាសថាដីនោះជាដីសម្បត្តិសង្គមកិច្ចទៅទៀតលោកបន្តថាទូបីប្រជាពលរដ្ឋរស់នៅតំបន់នោះពុំទាន់មានប្លង់កម្មសិទ្ធិដីធ្លីប៉ុន្តែពួកគេបានរៀបចំសាងសង់ផ្ទះប្រកបរបរដាំដំណាំជិត30ឆ្នាំមកហើយពុំមែនជាខ្ទមដូចជាការលើកឡើងរបស់រដ្ឋាភិបាលខេត្តនោះឡើយលោកថាអាជ្ញាធរបានបំពាននិងរំលោភយកដីរបស់ពួកគេធ្វើជាដីសម្បត្តិសង្គមកិច្ចដោយមិនបានជូនដំណឹងទុកជាមុនឡើយលោកអះអាងថាប្រជាពលរដ្ឋមិនសុខចិត្តចំពោះការប្រកាសឲ្យពួកគេរស់រើចេញឡើយហើយពួកគេសុខចិត្តស្លាប់នៅទីតាំងដែលមានចំនួននោះប្រសិនបើអាជ្ញាធរដាក់កម្លាំងឲ្យមកឈូសឆាយឬកំទេចផ្ទះរបស់ពួកគេនៅនឹងតាំងពីខាងអរិយមិនទាន់កើតគុំកិច្ចគុំទាន់កើតនឹងគុំកិច្ចនៅខាងណាហើយហ្នឹងព្រោះដល់ពេលជីវរដ្ឋធ្វើស្រែចការបានដំដំណាំបានអីហ្នឹងមានតរិនមានអីហ្នឹងគាត់ថាដីគុំកិច្ចឬគុំកិច្ចគាត់ដាក់ក្នុងកដាងទៅ2011ហ្នឹងនិយាយថាសុខចិត្តងាប់ចោលនៅដីហ្នឹងព្រោះខ្លះគេទិញដីទិញអីហ្នឹងអស់ច្រើនឈូសឆាយអស់ច្រើនពលរដ្ឋទាំងនោះលើកឡើងដូចគ្នាថាពួកគេអាស្រ័យផលដាំដំណាំស្វាយដំឡូងទុរេននិងដំណាំមួយចំនួនទៀតដើម្បីចិញ្ចឹមជីវិតនិងលក់បានប្រាក់សម្រាប់បង់ធនាគារប្រសិនបើអាជ្ញាធរបណ្ដេញពួកគេចេញពួកគេពុំមានផ្ទះដីនិងប្រាក់សម្រាប់បង់ធនាគារឡើយពលរដ្ឋមានទំនាស់ដីធ្លីមួយរូបទៀតលោកស្រីរីកណាវីមានប្រសាសន៍ថាលោកស្រីមិនព្រមរុះរើចេញពីដីទីនោះឡើយហើយលោកស្រីនិងអ្នកភូមិទាំងនោះនឹងសាមគ្គីគ្នារារាំងអាជ្ញាធរមិនឲ្យជួសឆាយផ្ទះឬដំណាំទាំងនោះឡើយយើងតាមគីមានថាអត់ឲ្យទៅជួយបើកាលណាគេទៅជួយដីធ្លីយើងហ្នឹងយើងអត់ឲ្យទៅជួយព្រោះយើងស្រោបតាមគីគេថាយើងត្រូវតែគាត់បើសិនជាគេទៅមានយកអត្រាយកអីទៅរុះយកកងកម្លាំងអីទៅរុះអីយើងនឹងទៅឲ្យរុះចឹងណារដ្ឋបាលស្រុកបទុមសាគរខេត្តកោះកុងបានចេញលិខិតជូនដំណឹងការពីថ្ងៃទី4ខែកុម្ភៈឲ្យប្រជាពលរដ្ឋរុះរើខ្ទមដែលសាងសង់អាណត្តិបតីនៅទីនោះក្នុងលិខិតរបស់រដ្ឋបាលស្រុកបទុមសាគរបានដឹងថាដីសម្បត្តិសង្គមកិច្ចក្នុងតំបន់នោះគឺទុកសម្រាប់ជួលអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារចូលនិវត្តន៍បាត់បង់សមត្ថភាពការងារពិការនិងគ្រួសារយុវជនពលីរស់នៅតំបន់នោះ
អាជ្ញាធរបានដាក់កំណត់ថ្ងៃឲ្យប្រជាពលរដ្ឋរុះរើចេញចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី11ខែកុម្ភៈអាស៊ីសេរីបានព្យាយាមតាក់ទងទៅអភិបាលខេត្តកោះកុងអ្នកស្រីមិទនាពូថងដើម្បីសួរនាំបន្ថែមពីករណីនេះនៅថ្ងៃទី12ខែកុម្ភៈដោយទូរស័ព្ទចូលពុំមានអ្នកទទួលទោះជាយ៉ាងណាអភិបាលស្រុកបតុមសាគរលោកហាក់លេងបញ្ជាក់ថាពលរដ្ឋដែលរស់នៅទីតាំងនោះមិនមែនជាអ្នកស្រុកនៅក្នុងខេត្តទាំងអស់នោះទេគឺពួកគេមួយចំនួនមកពីខេត្តផ្សេងហើយចាប់ដីនៅទីតាំងនោះតែប៉ុណ្ណោះលោកបន្តថាលោកកំពុងពិចារណាលើសំណើរបស់ប្រជាពលរដ្ឋនិងបានណែនាំទៅកាន់អាជ្ញាធរឃុំដើម្បីឲ្យពួកគេចុះទៅពិនិត្យមើលជាក់ស្ដែងនិងស្រង់ឈ្មោះពលរដ្ឋដែលរស់នៅទីតាំងនោះពិតប្រាកដមិនមែនយើងជួលម្ដងយើងធ្វើភ្លាមទេអញ្ចឹងមិនមែនយើងម្ដងយើងធ្វើអនុវត្តវិធានការរដ្ឋបាលភ្លាមទេយើងធ្វើម្ដងយើងត្រូវទទួលយកសំណើដឹងថាមានសំណើហើយអញ្ចឹងនឹងពីរដងថាយើងនឹងអនុវត្តតាមវិធានការច្បាប់យើងចង់ធ្វើឲ្យវាបានច្បាស់លាស់បាទជាជាងមិនច្បាស់លាស់វាធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាប្រដ្ឋរបស់យើងលោកជំទាវបានលោកថាលោកនឹងធ្វើខំផងដោះស្រាយអំពីលទ្ធភាពដើម្បីយើងស្រង់មើលប្រជាប្រដ្ឋប្រតិកម្មយ៉ាងម៉េចយ៉ាងម៉េចឲ្យដើម្បីយើងបានទួគេហៅថារបាយការណ៍ប្រតិកម្មមួយសម្រាប់យើងសម្រាប់ចិត្តចុងក្រោយបាទតកតងនឹងវិធានការរបស់អាជ្ញាធរនេះសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរពិចារណាសំណើរបស់ពលរដ្ឋឲ្យបានត្រឹមត្រូវអ្នកសម្របសម្រួលផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកប្រចាំខេត្តកោះកុងលោកថោងចន្ទរាមានប្រសាសន៍ថាប្រសិនបើអាជ្ញាធរធ្វើការឈូសឆាយឬរឹបអូសយកដីដែលប្រជាពលរដ្ឋបានអាស្រ័យផលជាយូរមកហើយនោះគឺជាការរំលោភបំពានធ្ងន់ធ្ងរលើសិទ្ធិរបស់ប្រជាពលរដ្ឋលោកបន្តថាអាជ្ញាធរគួរបង្ហាញលិខិតឬអនុក្រឹត្យដែលថាដីតំបន់នោះជាដីសម្បត្តិសង្គមគិច្ចឲ្យប្រជាពលរដ្ឋបានដឹងមុនពេលដែលប្រជាពលរដ្ឋបានសាងសង់ឬរស់នៅតំបន់នោះតាំងពីដំបូងសំខាន់ឲ្យអាជ្ញាធរគាត់ធ្វើការតម្លាភាពបើសិនជាពលរដ្ឋគាត់តាំងទីលំនៅកន្លែងណាមួយដែលថាជាដីម្រុកមករត់ចឹងគឺគួរហៅពួកគាត់មកដើម្បីប្រជុំប្រាប់ឲ្យពួកគាត់បានដឹងត្រៀមខ្លួនអីសិនណាបើជាងដូចថាដំណើរការបែងអនុក្រឹត្យនឹងចេញយូរយារណាស់មកហើយដល់ពេលទឹកដឹកឃើញចង់ដែលដូចថាដេញពួកគាត់ចេញចេញឃ្លាមចឹងនឹងជាការខ្វះចន្លោះជាការធ្វើការមួយដែលពួកគាត់ដូចថាវាមិនបានយកចិត្តទុកដាក់ទៅលើបញ្ហាការរស់នៅបបជាបរតនោះពរតទាំងនោះប្រាជ្ញាថាពួកគេមិនព្រមចោះចេញពីដីក្នុងភូមិទាំងពីរនេះឡើយទោះបីជាពួកគេត្រូវបាត់បង់ជីវិតនៅទីនោះក៏ដោយហើយពួកគេនឹងការពារមិនឲ្យអាជ្ញាធរឈូសឆាយឡើយពួកគេក្រុងនឹងដាក់លិខិតជូនទៅស្ថាប័នពាក់ព័ន្ធបន្តទៀតដើម្បីឲ្យស្ថាប័នទាំងនោះជួយដោះស្រាយជូនពួកគេខ្ញុំបាទចិត្តចំណានអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកអ្នកស្ដាប់ជទីមេត្រីក្រុមអ្នកតាមដានសត្វព្រៃរបស់អង្គការមូលនិធិសកលសម្រាប់អភិរក្សធម្មជាតិប្រចាំកម្ពុជា WWF សាទរចំពោះការកើនឡើងចំនួនសត្វរំពេទន្លេដែលជាប្រភេទបក្សីកម្រស្ថិតនៅក្នុងតំបន់អាស៊ីដែលជិតផុតពូជក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះក្រុមអ្នកតាមដានសត្វព្រៃរបស់អង្គការនេះបានរកឃើញថាសត្វរំពេទន្លេចំនួន68ក្បាលនៅដើមខែកុម្ភៈឆ្នាំ2021នេះការរកឃើញនេះបន្ទាប់ពីក្រុមអ្នកតាមដានសត្វព្រៃបានចាប់ផ្ដើមសិក្សាចំនួនបក្សីនៅតាមតំបន់ទន្លេមេគង្គនៅចន្លោះខេត្តកោះចេះខេត្តស្ទឹងត្រែងនិងនៅតំបន់ព្រំប្រទល់នៃប្រទេសឡាវជាចំនួនសត្វរំពេទន្លេនៅឆ្នាំ2021នេះរកឃើញថាកើនចំនួន4ក្បាលបើប្រៀបធៀបទៅនឹងឆ្នាំមុនដែលមានចំនួន64ក្បាលចាអង្គការ WWF បានដឹងថាកត្តាសំខាន់សំខាន់ដែលគំរាមកំហែងដល់ការរស់រានរបស់សត្វរំពេទន្លេនេះគឺបណ្ដាលមកពីសកម្មភាពរបស់មនុស្សសត្វពាហនៈហើយនិងសត្វរំពេដែលជាសត្វស៊ីសាច់សត្វផ្សេងជាអាហារបានយាយីដល់ជម្រកធម្មជាតិរបស់វាបញ្ហាទឹកជន់លិចសម្បុកហើយមានបរិបទខ្លះបានប្រមូលយកសុតសត្វរំពេទន្លេជាដើមចាលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងកម្មកររោងចក្រវិញកាលពីថ្ងៃទី12ខែកុម្ភៈម្សិលមិញកម្មករកម្មការនីជាង 1,000 នាក់នៅឯក្រុងតាខ្មៅទទួលបានប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ការងារផ្សេងៗក្រោយដែលរងចាំដំណោះស្រាយអស់រយៈពេលជាង1ឆ្នាំពួកគាត់ទទួលបានសំណងការងារនេះគឺនៅបន្ទាប់ពីសាលាដំបងខេត្តកណ្ដាលបានលក់ឡាយឡុងសម្ភារៈនៅក្នុងរោងចក្របានប្រាក់ជាង1លានដុល្លារចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកហេងរស្មីអំពីរឿងនេះពីរដ្ឋធានី Washington កម្មករនិងកម្មការិនីជាង 1,000 នាក់នៃរោងចក្រ Dignity Knitter និងរោងចក្រ Eco Base សប្បាយរីករាយក្រោយពីពួកគាត់បានទទួលប្រាក់ឈ្នួលនិងប្រាក់ផ្សេងៗទៀតពីមន្ត្រីក្រសួងការងារនៅក្នុងតុលាការខេត្តកណ្ដាលក
ម្មការិនីម្នាក់ដែលធ្វើការជាង14ឆ្នាំនៅក្នុងរោងចក្រ Dignity Knitter លោកស្រីសែនស្រីមុំឲ្យដឹងថាលោកស្រីបានបើកប្រាក់សរុបជាង1400ដុល្លារលោកស្រីថាប្រាក់នេះនៅសេសសល់តិចតួចប៉ុណ្ណោះព្រោះលោកស្រីត្រូវតែយកសងបំណុលអ្នកជិតខាងដែលលោកស្រីបានខ្ចីប្រាក់ចាប់ពីពេលដែលរោងចក្របិទទ្វារហើយមិនអាចរកការងារធ្វើថ្មីបានក្នុងរយៈពេលជាង1ឆ្នាំកន្លងទៅនេះស្ត្រីវ័យ48ឆ្នាំរូបនេះមិនទាន់ដឹងថាលោកស្រីនឹងអាចរកការងារធ្វើថ្មីបាននោះទេដោយសារកត្តាអាយុកាន់តែច្រើននិងមានកូន3នាក់នៅក្នុងបន្ទុកគ្រួសារតែគាត់មើលថារកកន្លែងណាដែលរៀងជិតផ្ទះអញ្ចឹងណាព្រោះយើងអាចទៅឆ្ងាយព្រោះកន្លែងដែលកាក់កួងការងារអត់ឲ្យមកហ្នឹងវាស្ទើរតែនៅឆ្ងាយឆ្ងាយនៅកំពង់សោមនៅឯកំពង់ឆ្នាំងនៅឯតំបន់សេដ្ឋកិច្ចពិសេសឲ្យដូចខ្ញុំនៅខេត្តកណ្ដាលអញ្ចឹងនៅក្នុងតាក្មៅអញ្ចឹងបើគិតពីចម្ងាយផ្លូវទៅស្គាល់នៅហ្នឹងវាឆ្ងាយហើយអាតំបន់ដែលនៅជិតផ្ទះនេះវាអត់មានការដេញថ្លៃលក់ឡៃឡងសម្ភារៈនៅក្នុងរោងចក្រ Dignity និងរោងចក្រ Ecobe ធ្វើឡើងចាប់តាំងពីចុងខែធ្នូឆ្នាំ2020រហូតដល់ថ្ងៃទី5ខែកុម្ភៈទើបមានឈ្មោះម្នាក់ហ៊ានដេញថ្លៃក្នុងតម្លៃជាង100,000ដុល្លារសហរដ្ឋអាមេរិកតំណាងសហព័ន្ធសហជីពជាធិបតីកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីកាដូប្រចាំរោងចក្រទាំងពីរលោកផុនសុភាថ្លែងថាក្រុមកម្មករបានឈរតម្រង់ជួរគ្នាបើកប្រាក់ឈ្នួលរបស់ខ្លួននៅតាមសាលនៃតុលាការខេត្តកណ្ដាលរយៈពេល2ថ្ងៃគឺថ្ងៃទី12និងថ្ងៃទី13កុម្ភៈលោកបញ្ជាក់ថាចំពោះអ្នកបាត់បង់ឈ្មោះជាង10នាក់មន្ត្រីក្រសួងការងារនិងរកដំណោះស្រាយនៅពេលក្រោយលោកឲ្យដឹងថាក្នុងពេលតវ៉ាកន្លងមកកម្មករមួយចំនួនហាក់គ្មានជំនឿថាពួកគាត់ទទួលបានប្រាក់ឈ្នួលការងារនៅពេលនេះនៅឡើយដោយសារតែរាល់ពេលរកដំណោះស្រាយម្ដងគឺទទួលបានត្រឹមតែពាក្យសន្យាពីអាជ្ញាធរយើងលះបង់ពេលវេលាយើងលះបង់គ្រប់ឧបសគ្គជំនះគ្រប់ឧបសគ្គហើយយើងធ្វើការតស៊ូមតិព្យាយាមរំជោគជ័យម្ដងថ្ងៃនេះគឺគាត់មួយចំនួនគឺគាត់ស្ញាប់អស់ដែរគាត់នឹកស្មានគាត់ទទួលបានជោគជ័យថ្ងៃហ្នឹងហើយលួយរបស់គាត់ទទួលបានគេហៅថាចំនួនមួយដែលអាចទទួលយកបានវាខុសពីមុនដែលខាងក្រុមហ៊ុនគេធ្លាប់ដាក់ជាកញ្ចប់ឲ្យគាត់អញ្ចឹងណាបងចំណែកអនុប្រធានគណៈកម្មាធិការដោះស្រាយកោតកម្មបាតកម្មគ្រប់មុខសញ្ញានៃក្រសួងកាងារលោកអ៊ូរតនាប្រាប់អាស៊ីសេរីថាការបើកប្រាក់ឈ្នួលជូនក្រុមកម្មករទាំងអស់មិនមានបញ្ហានោះទេលោកបញ្ជាក់ថាចំពោះកម្មករកម្មការិនីណាដែលមិនទាន់អាចរកការងារធ្វើថ្មីបានពួកគេអាចចុះឈ្មោះជាមួយនឹងមន្ត្រីនិងទីភ្នាក់ងារមុខរបរនឹងកាងារប្រចាំនៅក្នុងតុលាការខេត្តកណ្ដាលក្រៅពីពួកគេទទួលបានប្រាក់ឈ្នួលរួចហើយអ្វីដែលសំខាន់គឺគាត់បានការវិការហើយគាត់បានការងារថ្មីអ្នកដែលអត់ទាន់មានការងារគឺក្រសួងនឹងរកឲ្យគាត់ទៅធ្វើការងារឡើងវិញទៀតណាដូចជាអត់ទាន់មានអ្នកមកតវ៉ារឿងបាត់ឈ្មោះទេអត់មានទេណាបាទហើយអ្នកដែលអត់មានឈ្មោះគឺមានការប្រជុំតាំងលើកមុនហើយដោយសារយើងយល់ទៅតាមកិច្ចព្រមព្រៀងរបស់ពួកគាត់កម្មកររោងចក្រ Dignity Knitter និងរោងចក្រ Ecobe បានផ្ទុះការតវ៉ាកាលពីខែធ្នូឆ្នាំ2019ដោយសារតែតកែរោងចក្របិទរោងចក្រភ្លាមៗដោយមិនទូទាត់សំណងតាមច្បាប់ការងារដូចជាមិនបើកប្រាក់ឈ្នួលនិងប្រាក់បំណាច់ឆ្នាំជាដើមរោងចក្រទាំងពីរមានតកាយតែមួយជាជនជាតិចិនហុងកុងនិងមានទីតាំងជាប់គ្នានៅតាមបណ្ដោយផ្លូវជាតិលេខ21នៅក្នុងភូមិព្រែកតាព្រីងសង្កាត់សិតត្បូងក្រុងតាខ្មៅខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាងជាទីមេត្រីសមាជិកកម្ពុជាកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅនេះបានរំដោះកុមារីម្នាក់អាយុ14ឆ្នាំដែលត្រូវចាញ់បោកគេនាំយកទៅប្រទេសចិនអស់រយៈពេលជាង4ខែមកហើយដែលសន្យាថារកការងារធ្វើនៅទីនោះជាសមាជិកកម្ពុជាសហការជាមួយនឹងអគ្គកុងស៊ុលកម្ពុជាប្រចាំប្រទេសចិនបានរំដោះជនរងគ្រោះពីខេត្តហ៊ឺណានប្រទេសចិនជាប្រធាននាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនរបស់ក្រសួងមហាផ្ទៃមានប្រសាសន៍ថាមូលហេតុដែលនាំឲ្យសមត្ថកិច្ចរំដោះជនរងគ្រោះបានមកវិញនោះគឺដោយសារតែក្រុមគូសាស្នាក់នៅខេត្តបន្ទាយមានជ័យបានមកប្តឹងសមត្ថកិច្ចក្រោយពីបានបាត់ពីផ្ទះអស់រយៈពេល4ខែហើយក្រុមគូសាបានទទួលដំណឹងតាមរយៈការបង្ហោះសារតាម Facebook ថាកូនរបស់ខ្លួនកំពុងចាញ់បោកគេនៅប្រទេសចិនជាលោកបន្តថាអាញាធរចិននៅកម្ពុជាបានចុះទៅដល់កន្លែងកើតហេតុនៅក្នុងខេត្តហ៊ឺណានហើយបានរំដោះជនរងគ្រោះត្រឡប់មកកម្ពុជាវិញក៏ប៉ុន្តែជនល្មើសដែលបាននាំកុមារីរងគ្រោះបានរត់គេចខ្លួនបាត់ហើយស្ថាបត្យកម្មកំពុងស្វែងរកចាប់ខ្លួនដើម្បីផ្តន្ទាទោសតាមច្បាប់ចាក់ករណីជនសង្ស័យជួញដូរស្ត្រីនិងកុមារីទៅរៀបការនឹងបរិសុទ្ធចិននៅប្រទេសចិននេះគឺកាត់ឡើងជាញឹកញាប់
ចាសសមត្ថកិច្ចកាលពីថ្ងៃទី29ខែមករាក៏បានរំដោះស្ត្រីខ្មែរម្នាក់អាយុ20ឆ្នាំពីប្រទេសចិនក្រោយដែលបានចាញ់បោកគេនិងត្រូវគេបង្ខំរៀបការជាមួយនឹងបរិសុទ្ធជនជាតិចិនចាសកាលពីឆ្នាំ2020កន្លងទៅនេះក្រសួងការបរទេសបានរំដោះស្ត្រីខ្មែរដែលចាញ់បោកមីខ្យល់ទៅរស់នៅប្រទេសចិនបានចំនួន145នាក់ហើយក្នុងនោះគឺមានបរិសុទ្ធម្នាក់ផងដែរអ្នកជំនាញថាកម្ពុជាពុំទាន់ត្រៀមខ្លួនបានល្អនៅឡើយក្នុងការលើកស្ទួយផលិតកម្មនៅក្នុងស្រុកដើម្បីប្រកួតប្រជែងជាមួយនឹងការហូរចូលនៅផលិតផលរបស់ចិនចាការលើកឡើងនេះស្របពេលដែលប្រទេសទាំងពីរកំពុងតែអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអស់រយៈពេលជាង1ខែមកហើយតើរដ្ឋាភិបាលគួរធ្វើដូចម្តេចខ្លះដើម្បីដោះស្រាយបញ្ហានេះនិងបញ្ជៀសកុំឲ្យការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិននេះក្លាយជាគ្រោះថ្នាក់ធ្វើឲ្យដួលរលំផលិតកម្មនៅក្នុងស្រុកហើយថាតើរដ្ឋាភិបាលត្រូវធ្វើអ្វីខ្លះទៀតដើម្បីកុំឲ្យប៉ះពាល់ដល់ការប្រកបរបរឬអាជីវកម្មរបស់ប្រជាពលរដ្ឋចាសសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមានរិទ្ធជំនាញព័ត៌មាននេះគិតរហូតមកទល់ពេលនេះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនឬ CCFTA បានចូលជាធរមានអស់រយៈពេលជាង1ខែមកហើយក្រោយប្រទេសទាំងពីរបានចុះហត្ថលេខាទាំងបញ្ញាបញ្ញាលកាលពីថ្ងៃទី12ខែតុលាឆ្នាំទៅបន្ទាប់ពីសហភាពអឺរ៉ុបបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាអ្នកជំនាញកសិកម្មនិងជាស្ថាបនិកគណៈបកប្រជាធិបតេយ្យមូលដ្ឋានបណ្ឌិតយ៉ងសង្កូម៉ាមើលឃើញថាចាប់តាំងពីការចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងប្រទេសចិននេះលោកនៅពុំទាន់ឃើញមានឥទ្ធិពលអ្វីជាដុំកំភួននៅឡើយទេបើទោះបីជាកន្លងទៅរដ្ឋាភិបាលតែងអះអាងថានឹងមានការបង្កើននៅការនាំចេញផលិតផលស្វាយនិងកសិកម្មមួយចំនួនទៅប្រទេសចិនក៏ដោយផ្ទុយទៅវិញលោកថាពីភាគីចិនឯណោះទៅវិញទេដែលទំនងជាមានឱកាសច្រើននៅក្នុងការនាំចេញផលិតផលរបស់ខ្លួនមកដាក់លក់នៅកម្ពុជាជារួមមកដល់ពេលនេះមកនេះគឺកម្ពុជាអត់ទាន់បានត្រៀមខ្លួនបានល្អទេក្នុងការនាំផលិតផលជាទៅផលិតផលកសិកម្មចេញទៅចិនណាព្រោះហ្នឹងវាត្រូវការការងាររៀបចំហេដ្ឋារចនាសម្ព័ន្ធមួយបោះលោះរឹងមាំពិសេសដើម្បីឲ្យកសិករទៅតាមហើយនឹងវាថាគឺខ្នាតតូចថាអីហ្នឹងអាចទទួលផលប្រយោជន៍យ៉ាងហ្នឹងណាការដែលនៅមិនទាន់ត្រៀមខ្លួនបានល្អនេះបណ្ឌិតយ៉ងសង្កូម៉ាបារម្ភថានឹងជាអត្តពលអវិជ្ជមានត្រឡប់មកវិញដល់កម្លាំងផលិតកម្មនៅក្នុងស្រុករបស់សហគ្រាសខ្នាតតូចនិងមធ្យមឬ SME សិប្បករនិងកសិករជាដើមលោកថាផលិតផលក្នុងស្រុកអាចនឹងលក់លែងដាច់ព្រោះมันអាចប្រកួតប្រជែងឈ្នះទំនិញរបស់ចិនដែលហូរចូលកាន់តែច្រើនតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះចឹងយើងបារម្ភខ្លាចថាវា backfire មកវិញហ្នឹងគេថាបើកសំហទៅខ្លួនយើងពងសោលផងហើយការផលិតយើងពងសោលហើយការទ្រាំទ្រទៅលើអ្នកផលិតក្នុងស្រុកនោះសោលស្រាប់ចឹងវាអាចធ្វើឲ្យយកតំណែងមកពីចិនមកពីកូរ៉េមកអីហ្នឹងវាហូរពេញស្រុកខ្មែរហ្នឹងយើងឡើងតែរបស់ណាដែលចិនគេធ្វើបានគឺក៏គេផលិតបានកូរ៉េគេផលិតបានអញ្ចឹងណាដូចតែអានធម្មជាតិអញ្ចឹងអញ្ចឹងបើនឹងគេហូរមកពេញទៅវាយ៉ាងម៉េចអូខេជាងមកយើងវានឹងប៉ះពាល់បាទប៉ះពាល់ការប្រៀបដងសពរីឯប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសវឿនវិញលោកនៅពុំទាន់វាតម្លៃយ៉ាងណាទេព្រោះកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះទើបតែចាប់ផ្ដើមអនុវត្តនៅឡើយក៏ប៉ុន្តែលោកថាការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិននេះទំនងជាផ្ដល់ផលប្រយោជន៍ដល់ក្រុមហ៊ុនវិនិយោគធំធំរបស់ប្រទេសចិនដែលមករកស៊ីបណ្ដាក់ទុននៅកម្ពុជាច្រើនជាងអ្នកប្រកបអាជីវកម្មខ្នាតតូចនិងមធ្យមឬកសិករជាដើមការនាំចេញតាមកិច្ចព្រមព្រៀងហ្នឹងលុះត្រាតែផលិតផលរបស់កសិករហ្នឹងទៅតាមស្តង់ដារនៃការចង់បានរបស់ប្រទេសចិនឬបាននាំចេញទៅបានអញ្ចឹងផលប្រយោជន៍ដែលបានកន្លងមកគឺបានតែលើក្រុមហ៊ុនចិនដែលមកវិនិយោគឬក៏ដាំដូរវិស័យដំណាំកសិឧស្សាហកម្មតែខ្លួនឯងទេគឺអាចនាំចេញឬទទួលបានផលប្រយោជន៍ចំណែកកសិករដែលជាអ្នកដាំដូរក្នុងស្រុកហើយគ្មានសហគមន៍គ្មានស្តង់ដារអីហ្នឹងมันអាចលក់ផលិតផលរបស់ខ្លួនហ្នឹងចេញនាំចេញទៅតាមកិច្ចព្រមព្រៀងសេរីរវាងកម្ពុជាចិនទេជុំវិញក្តីកង្វល់នឹងការលើកឡើងទាំងអស់នេះអគ្គនាយកនៃអគ្គនាយកដ្ឋានពាណិជ្ជកម្មអន្តរជាតិនៃក្រសួងពាណិជ្ជកម្មលោករតសារាវុធសូមមិនធ្វើអត្ថាធិប្បាយយ៉ាងណានោះទេដោយលោកជំរុញឲ្យអាស៊ីសេរីទៅសួរនាំអ្នកណែនាំពីក្រសួងពាណិជ្ជកម្មវិញ
កិត្តត្រឹមថ្ងៃទី12ខែកុម្ភៈអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃនៅពុំទាន់ឆ្លើយតបទៅនឹងសំណួររបស់អាស៊ីសេរីតាមបណ្ដាញសង្គម Telegram នៅឡើយទេជុំវិញការសុំឲ្យបកស្រាយនៅកង្វល់ទាំងនេះនឹងផ្ដល់នៅទួលេខចុងក្រោយនៃការនាំចេញនាំចូលទំនិញរវាងកម្ពុជានិងចិនក្រោយប្រទេសទាំងពីរចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយគ្នាជាផ្លូវការក្រោយចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិនរួចមន្ត្រីជំនាញរបស់រដ្ឋាភិបាលតែងអះអាងថាកិច្ចព្រមព្រៀងនេះអាចនឹងឲ្យកម្ពុជានាំចេញទំនិញបានជាង10,000មុខទៅកាន់ប្រទេសចិនខណៈចិននៅនោះវិញអាចនាំចេញទំនិញបានជាង8,000មុខមកដាក់លក់នៅកម្ពុជាក៏ប៉ុន្តែខ្លឹមសារលម្អិតនៃកិច្ចព្រមព្រៀងនេះមិនត្រូវបានមន្ត្រីរដ្ឋាភិបាលលាតត្រដាងឲ្យដឹងជាសាធារណៈនៅឡើយទេអ្នកជំនាញកិច្ចការអន្តរជាតិបណ្ឌិតអៀសផលយល់ថាទំនិញទាំង10,000មុខដែលកម្ពុជាអាចនាំចេញទៅប្រទេសចិនបាននោះនឹងក្លាយជារឿងគ្មានន័យសម្រាប់កម្ពុជាប្រសិនបើទំនិញទាំងនោះជាទំនិញដែលគ្មានតម្រូវការនៅក្នុងប្រទេសចិនរីឯទំនិញ8,000មុខពីប្រទេសចិនឯនោះវិញលោកថាអាចជាផលិតផលដែលមានតម្រូវការខ្ពស់នៅកម្ពុជាដូច្នេះលោកបញ្យល់ថាវាអាចនឹងមានប្រយោជន៍ច្រើនសម្រាប់ប្រទេសចិនក៏ប៉ុន្តែបង្កឲ្យមានការខូចខាតដល់ចំណូលពីអាជីវកម្មរបស់ពលរដ្ឋខ្មែរក្នុងស្រុកមិនខុសគ្នាទៅនឹងទស្សនៈនេះអ្នកជំនាញផ្នែកសេដ្ឋកិច្ចលោកង៉ែតជូយល់ថាកម្ពុជានៅតែប្រឈមនឹងឧបសគ្គមួយចំនួននៅក្នុងការផលិតនិងការប្រកួតប្រជែងសំខាន់គឺថ្លៃដើមផលិតកម្មនៅកម្ពុជាយើងនៅខ្ពស់ហើយបញ្ហានេះគឺជាបញ្ហាជាប្រព័ន្ធដូចជាថ្លៃដើមអគ្គិសនីថ្លៃដឹកជញ្ជូនថ្លៃដើមផ្សេងផ្សេងទៀតនៃកត្តាផលិតកម្មនោះគឺវាអាចធ្វើឲ្យសមត្ថភាពប្រកួតប្រជែងរបស់កម្ពុជានឹងមានការលំបាកឬប្រកួតប្រជែងជាមួយសហគ្រាសក្នុងស្រុករបស់ចិនដែលគេអាចផលិតនៅក្នុងតម្លៃទាបជាងកម្ពុជាស្ថានទូតចិននៅកម្ពុជាធ្លាប់ឲ្យដឹងថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងចិនកាលពីឆ្នាំ2019មានតម្លៃរហូតដល់ជាង9,000លានដុល្លារគឺកើនឡើងជិត 30% បើធៀបទៅនឹងឆ្នាំ2018កន្លងទៅឆ្លើយតបទៅនឹងកំណើននៃទំហំពាណិជ្ជកម្មនិងដំណោះស្រាយដើម្បីទាញយកប្រយោជន៍ពីការចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិននេះអ្នកជំនាញកសិកម្មបណ្ឌិតយ៉ងសង្កូម៉ាចង់ឃើញរដ្ឋាភិបាលរៀបចំឲ្យមាននូវគោលនយោបាយយុទ្ធសាស្ត្រច្បាស់លាស់ដើម្បីគ្រប់គ្រងនិងលើកស្ទួយដល់អ្នកផលិតនៅក្នុងស្រុករាប់ចាប់តាំងពីសមត្ថភាពនៃការប្រកួតប្រជែងការកាត់បន្ថយថ្លៃដើមផលិតស្តង់ដារនិងគុណភាពជាដើមខ្ញុំគិតហោសាមញ្ញមួយដែលថាឥឡូវដូចស្វាយអញ្ចឹងណាអញ្ចឹងយើងស្វាយអ្នកដាំស្វាយមានប្រហែល10,000អ្នកទូទាំងប្រទេសអ្នកហ្នឹងត្រូវរៀបចំចុះបញ្ជីជាមួយក្រសួងកសិកម្មដើម្បីងាយស្រួលក្នុងការនាំចេញអញ្ចឹងអញ្ចឹងមានក្រុមហ៊ុនធំៗដែលប្រមាណដែលបានចុះបញ្ជីចូលអីចឹងអញ្ចឹងអ្នកកសិករទូទាំងមានដាំស្វាយពី3ហិកតា4ហិកតាហ្នឹងអញ្ចឹងត្រូវធ្វើម៉េចអាហ្នឹងត្រូវតែមានភ្នាក់ងារកសិកម្មហ្នឹងទៅចុះទៅធ្វើការមួយគាត់ហើយជួយចាប់ដៃគាត់ចុះបញ្ជីត្រូវធ្វើការទៅជួយគ្រប់គ្រងគាត់ហើយគាត់ផលិតមិនយត្រូវតាមស្តង់ដារចិនអញ្ចឹងឡើយណាណាហ្នឹងត្រូវមានលុយមានថវិកាដើម្បីឲ្យគាត់ទៅធ្វើការបង្ហើកសិករដើម្បីឲ្យកសិករយើងហ្នឹងអាចផលិតចូលទីផ្សារបានក្រៅពីមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីជាមួយចិននារយៈពេលចុងក្រោយនេះកម្ពុជាក៏គ្រោងនឹងចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយកូរ៉េខាងត្បូងហើយក៏មានមហិច្ឆតាជំរុញចរចាចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីជាមួយប្រទេសរុស្ស៊ីសហភាពសេដ្ឋកិច្ចអឺរ៉ាស៊ានប្រទេសឥណ្ឌានិងចក្រភពអង់គ្លេសជាដើមអ្នកជំនាញកិច្ចការអន្តរជាតិបណ្ឌិតអៀសផលព្រមមានថាប្រសិនបើរដ្ឋាភិបាលមិនប្រញាប់ដោះស្រាយបញ្ហានិងកង្វល់ដែលបានលើកឡើងទាំងនេះទេហើយនៅតែបន្តបណ្តោយឲ្យទំនិញរបស់ចិនហូរចូលយ៉ាងគំហុកនោះនោះហេតុការណ៍នេះអាចនឹងបណ្តាលឲ្យមានការផ្ទុះការតវ៉ានៅក្នុងចំណោមពលរដ្ឋក្នុងស្រុកលោកព្យាករថាឧស្សាហកម្មក្មេងខ្ចីនៅកម្ពុជាអាចនឹងទទួលរងនឹងការខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារផលិតកម្មនៅក្នុងស្រុកលក់មិនដាច់លែងដំណើរការឬអាចឈានទៅខ្សែធនតែម្ដងនាពេលអនាគតពីព្រោះពួកគេមិនអាចប្រកួតប្រជែងយកឈ្នះផលិតផលរបស់ចិនបានខ្ញុំបាទមេរិតអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកស្ដាប់ជាទីមេត្រីយុវជនគណៈបកសង្គ្រោះជាតិម្នាក់ប្រចាំនៅរាជធានីភ្នំពេញដែលធ្លាប់ប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីរឿងធ្វើឲ្យបាត់កោះត្រល់ទៅវៀតណាមនោះកំពុងបន្តធ្វើសកម្មភាពនយោបាយពីក្រៅប្រទេសដើម្បីប្រឆាំងនឹងរបបដឹកនាំផ្ដាច់ការ
ចាលោកនាងសុខុនបញ្ជាក់ថាមូលហេតុដែលលោកបន្តធ្វើនយោបាយដោយមិនខ្លាចការធ្វើទុកបុកម្នេញនេះពីព្រោះថាលោកចង់ឲ្យប្រទេសកម្ពុជាមានមេដឹកនាំដែលបម្រើនឹងការពារប្រជាពលរដ្ឋនិងប្រទេសជាតិពិតប្រាកដជាប្រធានាធិបតី Washington អ្នកត្រីខែសំណងមានសេចក្តីរាយការណ៍ពុស្ដាជុំវិញជីវប្រវត្តិសង្ខេបរបស់យុវជនតស៊ូរូបនេះដែលមានសេចក្តីដូចតទៅលោកនាងសុខុនគឺជាសកម្មជននយោបាយប្រឆាំងម្នាក់ក្នុងចំណោមសកម្មជននយោបាយប្រឆាំងលេចធ្លោជាច្រើនអ្នកទៀតដែលកំពុងរស់នៅភៀសខ្លួននៅឯប្រទេសថៃដើម្បីគេចចេញពីការតាមចាប់ខ្លួននិងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរក្រុងភ្នំពេញទោះបីជាលោកមានជីវភាពលំបាកនិងប្រឈមការចាប់ខ្លួនបញ្ជូនមកស្រុកខ្មែរវិញក្តីក៏លោកនៅតែប្រើប្រាស់សិទ្ធិធ្វើសកម្មភាពនយោបាយយ៉ាងសកម្មដដែលលោកតែងចោះជួបពលករខ្មែរស្ទើររៀងរាល់ចុងសប្តាហ៍ដើម្បីពន្យល់អំពីបញ្ហាសង្គមជាតិនិងតែងតែប្រើប្រាស់បណ្ដាញសង្គម Facebook ធ្វើជាវេទិកាជជែកពិភាក្សាអំពីបញ្ហានយោបាយបញ្ហាអយុត្តិធម៌ក្នុងសង្គមនិងបញ្ហាសំខាន់ៗមួយចំនួនទៀតកម្មវិធីសំឡេងជនពិខ្លួនផ្សាយនៅក្នុងភេកក្រមអ្នកប្រយុទ្ធសៀណភីប្រចាំទីកាមករបស់យើងបាទលោកនាងសុខុនបញ្ជាក់ថាមូលហេតុដែលលោកបន្តធ្វើសកម្មភាពនយោបាយជាមួយគណៈបកសង្គ្រោះជាតិនេះព្រោះលោកចង់ឃើញប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដហើយផ្លាស់ប្ដូរមេដឹកនាំសពថ្ងៃដាក់មេដឹកនាំដែលគិតដល់ឧត្តមប្រយោជន៍ជាតិនិងប្រជាពលរដ្ឋជាធំយើងមើលឃើញស្រាប់ហើយជាបរិបទខ្មែរយើងទោះបីជាគេបិទច្រកគេបិទព្រំដែនយ៉ាងមិនក៏ដោយគាត់នៅតែលូនក្រាស់មកធ្វើការនៅស្រុកគេដោយផ្សងគ្រោះថ្នាក់អញ្ចឹងបើសិនបើលោកប្រធានសមស៊ីគាត់ខ្លាយទៅជាមេដឹកនាំនៃប្រទេសជាតិគាត់មិនខ្លាយទៅជាមេដឹកនាំដែលដើរសំទានប្រទេសគេជិតខាងទេគឺគាត់នឹងពង្រីកការងារនៅក្នុងប្រទេសហើយនឹងផ្ដល់សេចក្តីសុខទៅដល់ប្រជាពលរដ្ឋហើយនឹងការពារបូរណភាពទឹកដីរបស់កម្ពុជាបានលោកសុខុនគឺជាកូនកសិករមានស្រុកកំណើតនៅស្រុកស្ទងខេត្តកំពង់ធំអ្នកកំឡោះវ័យ37ឆ្នាំដែលមានរាងខ្ពស់និងមាឌធំក្រអាញម្នាក់នេះរៀបរាប់ពីជីវិតកំសត់របស់ខ្លួនថាលោកបានចូលទៅរស់នៅក្នុងវត្តតាំងតែពីតូចនិងបានបួសជាព្រះសង្ឃរយៈពេល7ឆ្នាំហើយបន្តការសិក្សានៅភ្នំពេញលោកបានសឹកពីភេទជាព្រះសង្ឃនៅឆ្នាំ2007ប៉ុន្តែនៅបន្តស្នាក់អាស្រ័យនៅក្នុងវត្តដដែលហើយបានបន្តការសិក្សារហូតបញ្ចប់បរិញ្ញាបត្រច្បាប់រៀនច្បាប់រៀនអីហ្នឹងគោលបំណងទី1ហ្នឹងយើងចង់ធ្វើជាអ្នកការពារផលប្រយោជន៍ប្រជាពលរដ្ឋក៏ប៉ុន្តែរៀនយូរយូរទៅខ្ញុំមើលឃើញអំពីភាពឈឺចាប់របស់ប្រជាពលរដ្ឋហើយនៅក្នុងអំពើអយុត្តិធម៌នៅក្នុងសង្គមហ្នឹងជំរុញឲ្យខ្ញុំហ្នឹងលះបង់នៅអ្វីដែលគោលបំណងរបស់ខ្ញុំដែលខ្ញុំចង់ធ្វើជាអ្នកបម្រើកិច្ចការនៅក្នុងប្រព័ន្ធតុលាការហ្នឹងខ្ញុំចូលមកប្រឡូកនៅក្នុងនយោបាយជាមួយគណៈបកសំរងស៊ីហ្នឹងឆ្នាំ2009ក្នុងពេលជានិស្សិតនោះលោកបានចាប់ផ្ដើមចូលប្រឡូកនយោបាយហើយគេបានចាប់ផ្ដើមស្គាល់ច្រើនចាប់ពីលោកជាយុវជនដំបូងគេដែលហ៊ានប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2014ពីបទកាត់ដីកោះត្រល់និងកោះក្រចកសេះឲ្យទៅវៀតណាមប៉ុន្តែតុលាការមិនបានចាត់ការចំពោះបណ្ដឹងរបស់លោកនោះទេផ្ទុយទៅវិញលោកបាយជាទទួលរងនឹងការធ្វើទុកបុកម្នេញជាបន្តបន្ទាប់និងត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនចំនួន2លើកតុលាការបានផ្តន្ទាទោសលោករួមទាំងមន្ត្រីនិងសកម្មជនគណៈបកប្រឆាំង13នាក់ផ្សេងទៀតឲ្យជាប់ពន្ធនាគារពី7ឆ្នាំទៅ20ឆ្នាំពាក់ព័ន្ធទៅនឹងការតវ៉ារំដោះទីលានប្រជាធិបតេយ្យចាស់ក្បែរវត្តភ្នំក្នុងអំឡុងខែកក្កដាឆ្នាំ2014អាជ្ញាធរចុះទៅចាប់ខ្ញុំនេះគេព្រីនរូបខ្ញុំមួយកន្លងម៉ែ4ជ្រុងគេសួរខ្ញុំថាខ្ញុំនឹងមានធ្លាប់ដាក់បណ្ដឹងដាច់ហ៊ុនសែនអីចឹងណាពេលនោះខ្ញុំធ្វើសើដែរខ្ញុំថាពាក្យបណ្ដឹងរឿងអីទៅពួកខ្ញុំចង់ដឹងថាតើចាប់ក្នុងគោលបំណងអីពេលនោះគេថាបណ្ដឹងសម្ដេចរឿងកាត់ទឹកដីកោះត្រល់កោះអីឲ្យទៅយួនអត់ត្រូវហើយខ្ញុំដាក់តើព្រោះហេតុអីដោយសារហ៊ុនសែនគាត់ក៏បដិទេសជាតិបានខ្ញុំដាក់ពាក្យបណ្ដឹងហើយមិនមែនដើម្បីផលប្រយោជន៍ខ្ញុំទេគឺដើម្បីផលប្រយោជន៍ប្រទេសជាតិខ្ញុំចង់រកយុត្តិធម៌ជូនជាតិរបស់ខ្ញុំអញ្ចឹងពេលនោះគេដាក់ខ្នោះយើងគ្រប់គ្រប់ទាំងនោះរួញយើងឡើងឡានទៅខ្ញុំអត់ដឹងភ័យអីផងខ្ញុំអត់ធ្វើអីខុសផងព្រោះអ្វីដែលយើងបានធ្វើទាំងអស់ហ្នឹងគឺវាផ្ដើមចេញពីឆន្ទៈនិងមនសិការបេះដូងរបស់យើងពិតក្រោយជាប់ឃុំឃាំងជិត4ឆ្នាំលោកនាងសុខុនរួមជាមួយមន្ត្រីសកម្មជនគណៈបកសង្គ្រោះជាតិផ្សេងទៀតត្រូវបានរបបក្រុងភ្នំពេញដោះលែងវិញកាលពីថ្ងៃទី28ខែសីហាឆ្នាំ2018បន្ទាប់ពីមានសម្ពាធពីសហគមន៍អន្តរជាតិនៅពេលនោះអតីតអ្នកទស្សនយោបាយរូបនេះថ្លែងថាលោកមិនដែលរៀងចាលនិងមិនដែលសោកស្ដាយនោះទេព្រោះលោក
មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់ក្រោយការដោះលែងនោះលោកបានសម្រេចចិត្តរត់ភៀសខ្លួនទៅប្រទេសថៃដើម្បីបន្តជីវិតនយោបាយជាមួយគណៈបក្សសង្គ្រោះជាតិហើយគំនិតដែលលោកចង់បន្តការសិក្សាថ្នាក់អនុបណ្ឌិតច្បាប់ក៏ត្រូវបានបោះបង់ចោលវិញសកម្មជនគណៈបក្សសង្គ្រោះជាតិមួយរូបដែលរស់នៅភៀសខ្លួនក្នុងប្រទេសថៃដែរនោះគឺលោកវឿនវាសនាមើលឃើញថាលោកនាងសុខុនគឺជាមនុស្សចិត្តទូលាយមិនគិតអំពីផលប្រយោជន៍បុគ្គលផ្ទាល់ខ្លួនហើយចូលចិត្តនិយាយអ្វីនឹងធ្វើអ្វីដែលមានប្រយោជន៍សម្រាប់សង្គមជាតិខ្ញុំមើលឃើញថាទឹកចិត្តរបស់គាត់នឹងគឺមានការលះបង់ខ្ពស់សម្រាប់ជាតិហើយក៏មានភាពស្មោះត្រង់ចំពោះគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិហើយក៏មានជំហររឹងមាំដែរទោះបីជាលោកនាងសុខុនបានចាក់ចេញពីប្រទេសហើយក្តីប៉ុន្តែអាជ្ញាធររបបក្រុងភ្នំពេញនៅតែបន្តតាមធ្វើទុកបុកម្នេញដដែលអាជ្ញាធរកម្ពុជាបានលុបចោលលិខិតឆ្លងដែនរបស់លោកនឹងថែមទាំងបិទរូបថតលោកតាមចាប់ខ្លួននៅតាមច្រកព្រំដែនខ្មែរថៃទៀតផងលើសពីនេះលោកក៏ជាជនជាប់ចោតម្នាក់ក្នុងចំណោមមន្ត្រីនិងសកម្មជនជាប់ចោតជាង100នាក់ផ្សេងទៀតដែលតុលាការបានចេញលិការកោះហៅឲ្យចូលរួមសវនាការក្នុងសំណុំរឿងរួមគំនិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតប៉ុន្តែការកិច្ចចេញពីការធ្វើទុកបុកម្នេញរបស់មន្ត្រីគណៈបកប្រឆាំងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់បានចោទប្រកាន់ថាសកម្មជនគណៈបកសង្គ្រោះជាតិដែលរត់ទៅប្រទេសថៃគឺដើម្បីសុំសិទ្ធិច្រកកោនបានរស់នៅប្រទេសទី3នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាពលរដ្ឋគ្រប់រូបមានសិទ្ធិធ្វើនយោបាយនិងបញ្ចេញមតិដើម្បីចូលរួមអភិវឌ្ឍប្រទេសជាតិហើយរដ្ឋាភិបាលមិនត្រូវនិរទេសឬដាក់ទណ្ឌកម្មពួកគេនោះទេអ្នកនយោបាយទាំងអស់យើងឃើញថាឆ្លងកាត់ចំនួនដល់ពិបាកឆ្លងមកច្រើនហើយអញ្ចឹងវាលម្អងដល់ពេលអ្នកនយោបាយទាំងអស់ហ្នឹងរកវិធីដើម្បីចរចាគ្នាបញ្ចប់ទៅនៅបញ្ហាវិបត្តិនយោបាយហ្នឹងហើយរួមគ្នាធ្វើការដើម្បីអភិវឌ្ឍប្រទេសជាតិជាពិសេសដើម្បីកុំឲ្យមានអ្នកដែលគ្រប់គ្រងគណៈបកនយោបាយមួយណានោះអាចរងគ្រោះឬក៏ជាខ្លួនបន្តទៅទៀតនោះលោកនាងសុខុនបដិញ្ញាថាលោកនឹងបន្តចូលរួមកិច្ចការនយោបាយឲ្យកាន់តែសកម្មថែមទៀតដើម្បីទាមទារឲ្យមានដំណោះស្រាយនយោបាយឆាប់ៗនិងដើម្បីស្ដារសិទ្ធិមនុស្សព្រមទាំងលទ្ធិប្រជាធិបតេយ្យឡើងវិញលោកក៏បញ្ជាក់ចំហដែរថាលោកត្រៀមខ្លួនជានិច្ចក្នុងការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចា៎នេះខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកអ្នកស្ដាប់ជាទីមេត្រីក្រុមបាតកោនៅប្រទេសមីយ៉ាន់ម៉ាឬភូមាកំពុងតែតវ៉ាយ៉ាងផុសផុលប្រឆាំងនឹងមេដឹកនាំយោធាដែលបានធ្វើរដ្ឋប្រហារយកអំណាចពីរដ្ឋាភិបាលស៊ីវិលចាក្រុមអ្នកវិភាគថារដ្ឋប្រហារយោធានៅមីយ៉ាន់ម៉ាឬភូមានេះគឺមានលក្ខណៈស្រដៀងគ្នានឹងរដ្ឋាភិបាលកម្ពុជាដែលបានចាប់ខ្លួនមេបកប្រឆាំងនិងរំលាយគណបកសង្គ្រោះជាតិប៉ុន្តែមន្ត្រីជាន់ខ្ពស់បកប្រជាជនកម្ពុជាវិញបានច្រានចោលការលើកឡើងនេះហើយថាគុំយកកម្ពុជាប្រៀបធៀបនឹងមីយ៉ាន់ម៉ាចាលោកទីនតាការីយ៉ាមានសេចក្តីរាយការណ៍ពិស្ដារមួយទៀតជុំវិញបញ្ហានេះក្រុមអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាមេដឹកនាំយោធាភូមាធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលនេះដោយសារតែមិនទុកចិត្តខ្លួនឯងនៅពេលដែលអស់អំណាចខ្លាចប្រឈមនឹងបញ្ហាផ្លូវច្បាប់ផ្សេងផ្សេងមិនខុសពីមេដឹកនាំកម្ពុជាដែលរំលាយគណបកសង្គ្រោះជាតិនោះទេទីប្រឹក្សាអង្គការខំហ្វ្រាលកុលបញ្ញាមានប្រសាសន៍ថាក្រុមមេដឹកនាំយោធាភូមាឬមីយ៉ាន់ម៉ាបានផ្ដួលរំលំរដ្ឋាភិបាលស៊ីវិលដោយយកលេសលទ្ធផលរបស់ឆ្នោតមិនត្រឹមត្រូវនោះគ្រាន់តែចង់បាត់បង់អំពើអាក្រក់របស់ខ្លួនទៅវិញទេលោកបញ្ជាក់ថាក្រុមយោធាបានតាក់តែងច្បាប់ដោយខ្លួនឯងហើយអ្នករៀបចំការបោះឆ្នោតមួយចំនួនក៏ជាអតីតមេធាហានដែរគាត់ទៅដណ្ដើមអំណាចយកវិញទៅធ្វើរដ្ឋប្រហារដណ្ដើមអំណាចនឹងយកមូលហេតុនៃទំនាស់នៃការបោះឆ្នោតខ្ញុំថាមិនត្រឹមត្រូវទេតែផ្ទុយទៅវិញទេការបោះឆ្នោតនឹងមិនខ្ញុំមើលទៅវាមិនត្រឹមត្រូវដោយសារពួកយោធានឹងយក 25% នៃអាសនៈរបស់សភារបស់ព្រឹទ្ធសភានឹងឬក៏តំណាងនៃមណ្ឌលឬតំណាងរាជនៃមណ្ឌលនិងតំណាងរាជនៃជាតិនឹងគឺថារបស់ភូមិនឹងរហូតដល់ 25% ដល់មានការបោះឆ្នោតទៅនឹងទេដែលជាការបោះឆ្នោតមិនត្រឹមត្រូវមិនមែនរឿងការចាត់ចែងការបោះឆ្នោតខ្លួននេះទេមកនិយាយពីការខុសស្នាបោះឆ្នោតវិញគឺថាភាគីដែលចូលពោះចេញគឺថាគោរពត្រឹមត្រូវមេដឹកនាំយោធាភូមិគឺលោកមីនអងឡាំងបានដឹកនាំកងកម្លាំងប្រដាប់អាវុធ
ធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលរបស់អ្នកស្រីអងសានសូជីកាលពីថ្ងៃទី1កុម្ភៈឆ្នាំ2021តក្កតនឹងរឿងនេះអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីមានប្រសាសន៍ថាមេដឹកនាំយោធាធ្វើរដ្ឋប្រហារទម្លាក់អ្នកស្រីអងសានសូជីនេះទំនងជាការចោទចារមន្ត្រីរដ្ឋគ្នាពិសេសខាងក្របយោធាទៀមទាឲ្យរៀបចំការបោះឆ្នោតឡើងវិញជាដើមទោះជាយ៉ាងណាលោកបញ្ជាក់ថាក្រុមអដាមស្នៃយោធាទាំងនេះខ្លាចបាត់បង់ទ្រព្យសម្បត្តិនិងអំណាចនៅពេលដឹងថាគណៈបករបស់ខ្លួនលែងមានបរិវត្តគ្រប់គ្រងទៅហើយនោះនៅកម្ពុជានឹងក៏ដូចគ្នាដែរយើងឃើញថាកន្លងមកបើយើងមើលប្រតិកម្មរបស់គណៈបកកណ្ដាលអំណាចដែលគាត់តែងតែប្រតិកម្មកន្លងមកហ្នឹងគឺរឿងបារម្ភអំពីរឿងសុវត្ថិភាពគ្រួសារបារម្ភអំពីរឿងអំពីនៅពេលដែលខ្លួនចាក់ចែងពីអំណាចទៅហ្នឹងខ្លួននឹងជួបប្រឈមនឹងបញ្ហាអីជាដើមដូច្នេះហើយជាព្យាយាមក្រាញដើម្បីឬក៏ប្រើយុទ្ធសាស្ត្រពីមួយថ្ងៃទៅមួយខែជួបដោះស្រាយបញ្ហាមួយថ្ងៃទៅមួយថ្ងៃដើម្បីធានានៅការគ្រប់គ្រងអំណាចរបស់ខ្លួនហ្នឹងណាឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសង្អេសានអះអាងថាស្ថានភាពនៅភូមិខុសពីកម្ពុជាមិនអាចប្រៀបធៀបគ្នាបានឡើយមេដឹកនាំយោធាភូមិបដូររំលំរដ្ឋាភិបាលស៊ីវិលនោះគឺដោយសារតែមិនបានទទួលបានជ័យជំនះក្នុងការបោះឆ្នោតនៅកម្ពុជាគណបកប្រជាជនឈ្នះឆ្នោតអត់មានរឿងអីទៅដណ្ដើមយកអំណាចពីគេទេមានតែតៃតបកប្រឆាំងទេដែលអត់ឈ្នះឆ្នោតហើយឡាំប៉ាធ្វើមហាបាតកម្មតាំងពីតូចដល់ធំរហូតដល់ចង់ផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាស្របច្បាប់ការលើកឡើងរបស់លោកសង្អេសាននេះផ្ទុយទៅនឹងសហគមន៍អន្តរជាតិសហគមន៍ជាតិអន្តរជាតិបានថ្កោលទោសរដ្ឋាភិបាលកម្ពុជាដោយដែលលោកសេរីកំពុងតែថ្កោលទោសមេដឹកនាំយោធាភូមាបានដណ្ដើមអំណាចពីរដ្ឋាភិបាលស៊ីវិលដូចគ្នាដែរក្រុមប្រទេសលោកសេរីរួមទាំងសហគមន៍អឺរ៉ុបផងបានទាមទារឲ្យរបបឯកបកងាកមកគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញម្យ៉ាងវិញទៀតរបបក្រមហ៊ុនពេញមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យមិនដោះលែងសកម្មជនបកប្រឆាំងនិងអ្នកទោសមនសិការនេះហើយទើបជំរុញឲ្យសហគមន៍អឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជា 20% រីឯនៅភូមិមាវិញមេដឹកនាំយោធាក៏កំពុងតែរងទណ្ឌកម្មពីសហរដ្ឋអាមេរិកដែរតកតងបញ្ហានៅភូមិមានេះលោកគុលបញ្ញាបានលើកពីមូលហេតុចម្បងដល់មេដឹកនាំយោធាងាកមកដណ្ដើមអំណាចក្រោយពេលចាញ់ឆ្នោតនេះដោយសារតែការខ្លាចបាត់បង់ទ្រព្យសម្បត្តិមហាសាលរបស់ខ្លួនលោកបញ្ជាក់ថាមេដឹកនាំយោធាបានប្រព្រឹត្តអំពើពុករលួយនឹងចង់ការពារក្រុមបកពួករបស់ខ្លួនមិនខុសពីមេដឹកនាំកម្ពុជានោះទេព្រោះដោយសារពួកយោធានេះគិតគូរពីផលប្រយោជន៍អំណាចរបស់ខ្លួនក្រុមខ្លួននឹងច្រើនណាស់ការគណនាថាលោកអានអ៊ុនឡាំងនឹងគឺថាមេវិជាការថ្មីនឹងគាត់នឹងមានផលប្រយោជន៍ជាបុគ្គលគ្រួសារគាត់ហើយនឹងក្រុមគាត់នឹងខ្លាំងទៀតដោយសារគាត់នឹងចូលទៅនិវត្តន៍ពួកគេបានដឹងស្ថានភាពនឹងថាគាត់នឹងមានការភ័យព្រួយអំពីអ្វីដែលសហគមន៍អន្តរជាតិកំពុងតាមមើលអំពីបញ្ហាមនុស្សសិទ្ធិមនុស្សនៅរូហីយ៉ាគឺជាមានការចោទកាន់ហើយគេគិតថាពួកគាត់ក្រុមបកពួកគាត់នឹងមានទ្រព្យសម្បត្តិច្រើនដោយសារប្រព្រឹត្តពុករលួយលទ្ធផលសន្ទុះប្រព្រឹត្តអំពើពុករលួយនៃអង្គការដំណាភិបអន្តរជាតិចុះផ្សាយកាលពីចុងឆ្នាំ2020បង្ហាញថាកម្ពុជានិងភូមាមានអំពើពុករលួយដូចគ្នាប្រទេសកម្ពុជាទទួលបានពិន្ទុ21លើពិន្ទុអតិបរមា100ដែលជាការកើនឡើងមួយពិន្ទុចាប់តាំងពីឆ្នាំ2018មករីឯភូមាវិញស្ថិតនៅលើលំដាប់ពិន្ទុ28លើពិន្ទុអតិបរមា100ពិន្ទុដូចគ្នាក្រុមអ្នកវិភាគលើកឡើងថាមេដឹកនាំដែលប្រព្រឹត្តអំពើពុករលួយឬមេដឹកនាំដែលសាងកំហុសក្នុងពេលដឹកនាំនោះគួរតែធ្វើច្បាប់ការពារខ្លួនដើម្បីជៀសផុតពីផ្លូវច្បាប់ផ្សេងៗក្រោយពេលធ្លាក់ពីអំណាចតើទៅនឹងបញ្ហានេះលោកបណ្ឌិតសេងសេរីមានប្រសាសន៍ថាកម្ពុជារដ្ឋាភិបាលគួរតែធ្វើច្បាប់ការពារខ្លួននេះនៅពេលកំពុងតែក្តោបក្តាប់អំណាចនោះច្បាប់ក្នុងការការពារអ្នកដែលធ្លាប់កាន់អំណាចនឹងអាចជាកលឹះនៅក្នុងការធ្វើឲ្យអ្នកដឹកនាំដែលភងខ្លួនទៅក្នុងការដឹកនាំដែលមិនសមប្រកបនឹងអាចជាផ្នែកមួយក្នុងការជួយសម្រួលផ្លូវចិត្តដើម្បីឈានទៅដល់ការរៀបចំដឹកនាំប្រទេសឲ្យមានភាពលំនឹងដែរអញ្ចឹងចំណុចនេះដែលខ្ញុំមើលឃើញថានៅភូមិមាននៅកម្ពុជានឹងមានលក្ខណៈស្រដៀងគ្នាច្រើនលោកសុងអេសានបានបដិសេធថាកម្ពុជាមិនចាំបាច់បង្កើតច្បាប់ការពារនយោបាយរដ្ឋមន្ត្រីឡើយលោកអះអាងថាមេដឹកនាំកម្ពុជាគ្មានប្រព្រឹត្តកំហុសអ្វីនោះទេអានឹងជាគំនិតរបស់ក្រមទុច្ចរិតទេចង់ដាក់អន្តរគណៈបព្វជិជនកម្ពុជាឲ្យធ្វើច្បាប់ដើម្បីចោទគណៈបព្វជិជនថានឹងចាញ់ឆ្នោតថ្ងៃក្រោយទៅខ្លាចគេធ្វើបាបអត់មានទេគណៈបព្វជិជនអត់មានគិតឃើញរឿងហ្នឹងទេគឺថាពួកប្រឆាំងទេដែលនឹកឃើញរឿងហ្នឹងកម្ពុជាក្រោយពីបញ្ចប់ចំនួននយោបាយកាលពីឆ្នាំ2014ហើយបានបង្កើតរដ្ឋាភិបាលដោយបានប្រើប្រាស់វប្បធម៌សន្តិនិរវាងគណៈបព្វប្រជាជនកម្ពុជានិងគណៈបព្វសង្គ្រោះជាតិនោះគឺត្រូវបានប្រជាពលរដ្ឋនិងអ្នកខ្លោមមើលអំពីបញ្ហាសង្គមអបអរសាទរថាមេដឹកនាំបានងាកមកចាប់ដៃគ្នាបង្រួបបង្រួមជាតិក្រោយពីបានហាច់ហួរគ្នាអស់រយៈពេលជាច្រើនទសវត្សរ៍កន្លងមក
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅក្នុងសម័យប្រជុំសភាជាលើកដំបូងក្នុងឆ្នាំ2014នោះថាលោកនិងលោកសំរងស៊ីមេបកប្រឆាំងជាអ្នកបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់កម្ពុជាតាមរយៈការប្រើប្រាស់វប្បធម៌សន្តិនិន្នេះវប្បធម៌សន្តិនិន្នេះមិនបានយូរអង្វែងឡើយគណបកប្រជាជនកម្ពុជាបានរកគ្រប់មធ្យោបាយដើម្បីកំទេចបកប្រឆាំងវិញនៅឆ្នាំ2017ក្រុមអ្នកវិភាគអះអាងថាមូលហេតុចម្បងដែលគណបកកាន់អំណាចកំទេចគណបកប្រឆាំងនោះដោយសារតែមិនមានសង្ឃឹមទទួលបានជ័យជំនះក្នុងការបោះឆ្នោតអាណត្តិទី6ឆ្នាំ2018ដូច្នេះហើយបានជារបបឯកបកបានរំលាយគណបកប្រឆាំងមុនការបោះឆ្នោតមកដល់ដើម្បីអាចរក្សាអំណាចបានមកដល់សប្តាហ៍ថ្ងៃនេះរីឯនៅប្រទេសភូមាវិញគិតចាប់តាំងពីឆ្នាំ2015មកក៏ត្រូវបានសហគមន៍អន្តរជាតិមើលឃើញថាភូមាបានបើកទំព័រប្រវត្តិសាស្ត្រថ្មីដូចគ្នាភូមាបានធ្វើកំណែទម្រង់ងារមកគ្រប់គ្រងប្រទេសតាមបែបស៊ីវិលវិញក្រោយពេលគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបានឈ្នះការបោះឆ្នោតនៅខែវិច្ឆិកាឆ្នាំ2015គណៈបកប្រឆាំងបានដឹកនាំរដ្ឋាភិបាលស៊ីវិលនេះក៏បង្ហាញឲ្យឃើញថាលទ្ធិប្រជាធិបតេយ្យកំពុងតែរះឡើងនៅក្នុងតំបន់អាស៊ានក៏ប៉ុន្តែនៅទីបំផុតទៅមេដឹកនាំផ្ដាច់ការយោធាហាក់ដូចជាអស់សង្ឃឹមនៅក្រោយពេលគណៈបករបស់ខ្លួនបានចាញ់ការបោះឆ្នោតដ៏ច្រើនលើសលប់ក្នុងការបោះឆ្នោតឆ្នាំ2020នេះដោយសារតែគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបានឈ្នះការបោះឆ្នោតជាង 80% បញ្ហានេះហើយដែលធ្វើឲ្យមេដឹកនាំយោធាធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលរបស់អ្នកស្រីអង្សានសុជីវិញខ្ញុំទីនសាការីយ៉ាអេស៊ីសរីប្រធានីវ៉ាស៊ីនតោនជាលោកនាងកញ្ញាអ្នកស្ដាប់ទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរដល់លោក